សិក្ខាសាលាមួយក៏មានសារៈសំខាន់ណាស់គឺសិក្ខាសាលាស្តីពីការរស់នៅប្រកបដោយសុខភាពល្អនិងអាយុវែងដែលរៀបចំនៅឯមជ្ឈមណ្ឌលថែរក្សាសុខភាព Vitalife កាលពីព្រឹកថ្ងៃទី20កក្កដាឆ្នាំ2015ម្សិលមិញនៅមជ្ឈមណ្ឌល Vitalife ដែលជាមជ្ឈមណ្ឌលថែរក្សាសុខភាពដំបូងគេបង្អស់របស់មន្ទីរពេទ្យបំរុងរដ្ឋអន្តរជាតិបានរៀបចំនៅសិក្ខាសាលាមួយស្តីពីជីវិតរស់នៅប្រកបដោយសុខភាពល្អនិងអាយុវែងនៅក្នុងសណ្ឋាគារ Inter Continental ដែលមានអ្នកចូលរួមប្រមាណជាង100នាក់លោកវិជ្ជបណ្ឌិត Navin ជាអ្នកជំនាញវិទ្យាសាស្ត្រផ្នែកការប្រឆាំងភាពចាស់និងការកែជាថ្មីពីមកពីចក្រភពអង់គ្លេសនិងសូត្រអាមេរិកបានចែករំលែកនៅកន្លឹះចំណេះដឹងមួយចំនួនពាក់ព័ន្ធទៅនឹងជីវភាពរស់នៅចាស់ស្ដែងប្រចាំថ្ងៃដើម្បីឲ្យប្រជាពលរដ្ឋដែលជាអ្នកចូលរួមគឺទទួលបាននូវសុខភាពល្អហើយរស់នៅបានអាយុវែងលោកវិជ្ជបណ្ឌិតបានបញ្ជាក់ពីវិធីសាស្ត្រដើម្បីឲ្យមនុស្សមានអាយុវែងដោយប្រើប្រាស់ថ្នាំប្រភេទថ្មីការធ្វើតេស្តពិនិត្យហ្សែនបែបទំនើបព្យាបាលដោយអបម៉ូននិងវិធីសាស្ត្រថ្មីថ្មីជាច្រើនទៀតនៅក្នុងកម្មវិធីនេះលោកវិជ្ជបណ្ឌិតក៏បានផ្ដល់ឱកាសឲ្យបងប្អូនអ្នកចូលរួមសួរនៅសំណួរដែលពួកគាត់ចង់ដឹងពីការថែរក្សាសុខភាពផងដែរគូបញ្ជាក់ថាមជ្ឈមណ្ឌលថែរក្សាសុខភាព Vitalife គឺត្រូវបានបង្កើតឡើងកាលពីឆ្នាំ2001នៅក្នុងមន្ទីរពេទ្យបំរុងរដ្ឋហើយមជ្ឈមណ្ឌលមួយនេះគឺមានក្រុមវិជ្ជបណ្ឌិតដែលមានឯកទេសខាងសុខភាពច្បាស់លាស់និងមានឱសថដែលមានគុណភាពខ្ពស់ទទួលស្គាល់ដោយស្ថាប័នអន្តរជាតិទូទាំងពិភពលោកមជ្ឈមណ្ឌលថែរក្សាសុខភាព Vitalife មានបេសកកម្មបង្កើននូវសុខភាពរបស់អតិថិជនឲ្យកាន់តែល្អនិងមានអាយុវែងតាមរយៈវិជ្ជសាស្ត្រឈិនមុខគេបំផុតនិងជួយឲ្យអតិថិជនមានអាយុវែងតាមរយៈការប្រើប្រាស់ឱសថប្រឆាំងភាពចាស់